ក៏ត្រឡប់មកកាន់សវៀនគុនខ្មែរវិញហើយក្រោយងាកទៅចាប់ចំនួនញៀតក្របីមួយរយៈបន្តពិខកខាននិងឃ្លិតពីសវៀនគុនខ្មែររយៈពេលជិត1ឆ្នាំ កីឡាករជើងចាស់ដែលមានរหัสស្នាមថាកូននៀកវងណ້ອຍពេលនេះបានវល់ត្រឡប់មកកាន់សាវិញ្ញគុណខ្មែរវិញហើយក្រោយសំងំពួនវឹកហាត់មួយរយៈការវល់ត្រឡប់របស់កីឡាករជើងចាស់រូបនេះរុកគេនឹងបញ្ាញ់ខ្លួនលើសាវិញ្ញគុណខ្មែរនៅខេត្តកំពតចុងសប្តាហ៍នេះតាមរយៈការបំហោះសាររបស់ប្រធានគូបគងកម្មវិធីប្រដាល់ប្រចាំទូរទស្សន៍ជាតិកម្ពុជាបានឲ្យដឹងថាស្វាគមន៍ការវល់ត្រឡប់របស់កូននៀកវងណ້ອຍដែលល្បីខាងពូកែប្រកបាច់កែងឆេះវងណ້ອຍបានសំងំ មុខហាត់ជាយូរមកហើយដើម្បីត្រៀមខ្លួនចូលរួមកម្មវិធីគ្រុតគុនខ្មែរតើបងប្អូនចង់ឲ្យគាត់ជួបខ្មែរឬបរទេសក្រោយការបង្ហោះសារផ្សព្វផ្សាយនេះឡើងមានអ្នកគាំទ្រជាច្រើនអ្នកបានបង្ហាញអារម្មណ៍សប្បាយចិត្តចំពោះការវល់ត្រឡប់របស់កីឡាករជើងចាស់រូបនេះខណៈអ្នកខ្លះចង់ឲ្យជួបខ្មែរគ្នាឯងសិនមុននឹងឈានទៅជួបជាមួយនឹងកីឡាករបរទេសតួជាយ៉ាងនេះក្ដីបើតាមការសង្កេតលឺការផុសផ្សាយជាបន្តបន្ទាប់កីឡាករវងណយនឹងត្រូវប្រកួតជាមួយនឹងកីឡាករបរទេសនៅ 81គីឡូក្រាមតាមប្រពភពីអ្នកនិយមតាមដានប្រដាល់ភាកច្រានលឹះលប់មានចំណឿនឹងលួនមាត់ថាវងណយប្រហែលជាវ័យមិនល្អដូចមុនមុនទេពេលព្រោះខកខានឡើងសង្វៀនយូរហើយឯតំនុនក៏ខ្លាំងណាស់ដែរគឺជាង80គីឡូក្រាមទៅហើយចំណែកការវឹកហាត់ក៏មិនបានដອດដល់ព្រោះរវល់ជប់លក់ងៀតកោនិងងៀតក្របីយ៉ាងណាមានអ្នកខ្លះហ៊ានទស្សន៍ទាយមុនថាមើលទៅអាចនឹងមិនចប់ទឹកនោះទេព្រោះសាច់ឡើងដូចសាច់ជ្រូកទៅហើយ ទូរទស្សន៍សេនីកជនអ្នកស្នេហាវិស័យប្រដាល់គុនខ្មែរសូមជម្រាបផងដែរថាការប្រកួតចុងក្រោយរបស់កីឡាករវងណយគឺប្រកួតជាមួយនឹងកីឡាករព្រំសํานាងនៅលើសាវិនធោនជាលក្ខណៈ៣ទល់នឹង១សូមជម្រាបផងដែរថាកីឡាករវងណយបន្តពី clientWidth ពីសង្វៀនរយៈពេលជិត១ឆ្នាំគឺគាត់បានចាប់មុខរបរជាអ្នកលក់ងៀតក្របីដែលមានប្រជាប្រយោជន៍ខ្លាំងផងដែរ